កូនខ្ញុំមិនទាន់បានធ្វើឲ្យចឹងទេណាកូនម្ដងណាចាសូមគុំគុំគុំបរតនត្រ័យកែវទាំង3កែវមួយគឺព្រះពុទ្ធកែវពីរព្រះធម៌កែវមួយគឺព្រះសង្ឃទេវតាខែសាទីទឹកកៃតបំបីទើកាសទេវតាឧបទេវតាភូមិទេវតាម្ចាស់ម្ចាស់ដីខែរសាក្នុងក្នុងក្នុងសាលានេះហើយយើងខ្ញុំក៏សូមជម្រាបសួរក្មួយឯកឧត្តមជំរាបសួរលោកអាចារ្យសូមស្មារតីទោសដែលនៅខ្ពស់ជាងបន្តិចសូមស្មារតីទោសចាហើយថ្ងៃនេះខ្ញុំមានសេចក្តីសំរយរីករាយក្រៃលែងខ្ញុំមិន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 មែនថាមិនដែលស្គាល់លុយ100ទេស្គាល់ក៏ប៉ុន្តែលុយ100នេះមានតម្លៃណាស់មានតម្លៃណាស់ណាកូនឧត្តមតែកូនឧត្តមខំប្រឹងម្លងម្លងទាំងប្តីទាំងប្រពន្ធបន្តមិនតាតែក្មួយឧត្តមបានប្រាក់ចំណូលប្រមាណដើម្បីជីវភាពមិនប្រមាណទេតែគឺថាទឹកចិត្តដែលស្រឡាញ់សិល្បៈស្រឡាញ់សិល្បៈខំដើរសុំទៅនេះសុំទៅនោះហើយលោកគ្រូយ៉ាងបរិនគាត់ទាំងរញីរញ័រដូចខ្ញុំដែរអាយុច្រើនណាស់ហើយប្រឹងមិនដកបណ្ដាលអញ្ចឹងមកយាយសុំផ្ដាំផ្ញើជូនពរចៅចៅទាំងអស់សូមចៅចៅទាំងអស់ដែលមានចិត្តជ្រះថ្លាស្រឡាញ់សិល្បៈបុរាណពីអ្នកគ្រូពីលោកគ្រូយ៉ាងបរិនពីលបានពីលោកគ្រូអៀននិងខ្ញុំជាអ្នកអាយ៉ៃអត់ជាងគេមិនដេញដោយថាមិនសូវមានកូនសិស្សកូនសិស្សចេះតែរត់ចោលក៏ប៉ុន្តែមានកូនសិស្សមួយទៀតហើយលីកូននៅតាមមើល ហើយតែបានរៀនជាមួយខ្ញុំអត់ណានៅរហូតទៅទាញជ័យនៅរហូតទៅទាញជ័យគាត់ថារៀនតាម Facebook រៀនតាមកាសែតចាស់របស់ខ្ញុំរៀនតាមកាសែតចាស់អត់ដែលបានស្គាល់មាត់ទេទើបស្គាល់លោកនាំមកស្គាល់ចេះច្រៀងអាយ៉ៃទល់មាត់អត់បាច់អ្នកណាចេះច្រៀងអាយ៉ៃតមួយគាត់ទៅ1ម៉ោងឬកន្លះម៉ោងអត់ វ៉ាវវ៉ាវអូខ្លាំងខ្លាំង ថ្ងៃនេះគាត់ឲ្យគាត់មករៀនគាត់មកបង្រៀននៅអើគាត់រៀនឆ្នាំទី1ថាតែគាត់ក៏អត់យកអគាត់បានមកបីគាត់ក៏មកឆ្ងាយឥឡូវខ្ញុំសូមបួងសួងគុណបរតនត្រ័យរួចហើយសូមអឺវិញ្ញាណក្ខន្ធបុព្វបុរសដែលជាសិល្បៈមុនមុនសិល្បៈគ្រប់ទម្រង់ទាំងអស់លោកជួយទ្រទ្រង់កាន់ខ្នងរកមុខកូនកូនចៅចៅឲ្យមានស្មារតីឡើងតស៊ូកុំឲ្យបាត់វប្បធម៌យើងជាពិសេសគ្រូខាងអាយ៉ៃមានលោកតាមានចិនតាសលួតតាសាឡាត់តាសហាផនតាណាណាដែលជួយកាន់ខ្នងរកមុខកុំឲ្យបាត់ទម្រង់សិល្បៈអាយ៉ៃព្រោះអីអ្នកគ្រូរងៃមានសិស្សច្រើនលោកសិស្សចាសូមជូនពរទាំងអស់គ្នាហើយទៅថាពាំងសុមេកលាំងសុមេពុទ្ធគឺសេចក្តីចម្រើនដល់ល្អគ្រប់យ៉ាងចូលមានដល់កូនកូនចៅចៅឲ្យបានគ្រប់ពេលគ្រប់វេលារក្ខន្ធពុកសព្វទេវតាទេវតាទេពូទាំងឡាយចូលរក្សានៅកូនកូនចៅចៅព្រមជាពិសេសលោកគ្រូឧត្តមឲ្យមានសិរីសួស្តីជ័យមង្គលសព្វពុទ្ធាសព្វធម្មាសព្វសង្ឃានភាពវេនៈដោយអនុភាពនៃព្រះពុទ្ធធម៌សង្ឃាវិជ្ជាសង្ឃេអហំតុនិរន្តរំសូមសិរីសួស្តីជ័យមង្គលចូលមានដល់កូនកូនចៅចៅត្រត្រង់នៅទម្រង់សិល្បៈយើងឲ្យបានគង់គង់តរៀនទៅសូមអនុមោទនា។